និយាយទៅអត់មែនអ្នកជំនាញធ្វើម្ហូបបកកាយធ្វើម្ហូបឆ្ងាញ់អីទេបងប្អូនអើយប៉ុន្តែព្យាយាមបរៀនខ្លួនឯងឲ្យកាន់តែចេះមែនតែនព្រោះដោយសារអីយើងជាស្ត្រីខ្មែរអត់អាចអត់ចេះធ្វើម្ហូបបានទេហ្នឹងហើយអញ្ចឹងបងប្អូនណាដែលចេះស្ងោរស្ពៃឆ្ងាញ់ជួយចែករំលែករូបមន្តផងថ្ងៃនេះរៀនធ្វើសម្លស្ពៃចាមានឆ្អឹងជំនីមានស្ពៃកញ្ញាញ់ហើយដំបូងដាំទឹកឲ្យពុះមកចាបន្ទាប់មកយើងបង់ម្ទេសបង់ខ្ទឹមសហើយនឹងឆ្អឹងជំនីឲ្យវាឆ្អិនសិនមកដាក់គ្រឿងក្រៅហើយដាក់ស្ពៃរួចជាស្រេចបានមកមុខបាត់បងប្អូនងាយទេចាហើយមកមុខទៀតគឺយើងឆាមីអាផៅបងប្អូនមានតែខ្ទឹមសម្លេងឲ្យឡើងពណ៌មានបន្តិចមកហើយដាក់ជាមួយនឹងសាច់ជ្រូកបីជាន់កាច្រាមហ្នឹងចាជាមួយនឹងម្ទេសតិចទៅហើយឆាទៅឆាមកឆាទៅឆាមកឲ្យមើលទៅសាច់ជ្រូករៀងឆ្អិនហើយចាធ្វើការដាក់គ្រឿងអញ្ចឹងគ្រឿងទេសអត់មានអីច្រើនទេបងប្អូនដែលមានប្រេងខ្យងចាមានប៊ីចេងមានស្ករមានរឌីចាតែប៉ុណ្្នឹងទឹកស៊ីអ៊ីវបន្តិចទៀតមករួចជាស្រេចមួយផ្លែតបានពីរមុខបាត់កញ្ញាបងប្អូនចាចឹងបងប្អូនដែលចេះធ្វើឬក៏បកកាយធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ដែលមានរូបមន្តពិសេសពិសេសអីចែកម្លែកខាងនេះផងឲ្យខាងនេះបានចេះវិធីធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ផងចឹងនេះបងប្អូនហើយបាត់ចាឆាម្រះព្រៅជាមួយសាច់ជ្រូកឆាម្រះព្រៅមួយសាច់ជ្រូកកច្រាំចាអញ្ចឹងចុងក្រោយឆ្អិនអស់ហើយអត់មានអីទេក្រៅពីអង្គុយញ៉ាំខ្លួនឯងបងប្អូនកុំលេបទឹកមាត់ណានិយាយទៅតសាខ្លួនឯងត្រូវតែតសាមិនមានទឹកចិត្តធ្វើទៀតសម្លទាំងពីរនេះគឺឆ្ងាញ់តែម្ដងបងប្អូនអើយចាហើយនិយាយទៅនិយាយពីញ៉ាំច្រើនណាបងប្អូនតែអត់ថតអត់ឡើងគីឡូអីទេដោយសារអីសុំឆ្លៀតនិយាយតិចចោះដោយសារមានកាហ្វេជំនួយសុខភាពបងប្អូនចាញ៉ាំទៅជួយស្រកជាតិខ្លាញ់របស់យើងពីក្នុងខ្លួនចាថែទាំសុខភាពរបស់យើងឲ្យល្អរឹងមាំបងប្អូនដែលអត់ទាន់បានធ្លាប់ស្គាល់ជាមួយនឹងកាហ្វេសុខភាពខ្ញុំចាអាចធ្វើការសាក់លបងបានបងប្អូនមួយកញ្ចប់មានមួយថង់មាន10កញ្ចប់ចាតម្លៃសមរម្យមានសេវាផ្ញើជូនគ្រប់25ខេត្តក្រុងអញ្ចឹងចង់បានរាងស្អាតចាសុខភាពល្អអាចសាកល្បងជាមួយនឹង My Cafe ខាងខ្ញុំបានបងប្អូនអរគុណច្រើនសម្រាប់ការមើលវីដេអូបាយបាយ។